សួស្ដីគុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមីនថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទព័រមីនថ្មីក្ដៅក្ដៅមួយដែលតកតងត្នឹងចាប់បានហើយពួកអាចអត់កំណើតអត់កាយងាយធ្វើបាត់ដំងត ਸੀਂ ព័រៀបមានក្មេងស្ទៀវគប់កញ្ចក់ឡានតាមផ្លូវ តែបង្ខោះមិនបានប៉ុន្មានផងពេលនេះកំឡុងសម័តតកិច្ចពិតជាអស់ចាចាប់បានបាត់មានការចែករំលែករឿងដែលជួបតល់មួយតាក់តងតឹងក្រមក្មេងស្ទៀវអត់កំណើតគ្មានការងារធ្វើដើរគប់កញ្ចក់រថយន្តអ្នកធ្វើដំណើរតាមផ្លូវធ្វើឲ្យខូចខាតទ្រព្យសម្បត្តិដែលបាត់ថាមិនមែនជាលើកទី1ណឡើយតើពេលនេះសម្ដេចចិត្តដាក់ពាក្យបណ្ដឹងទៅអាជ្ញាធរឲ្យ បាទតាមម្ចាស់កណេនៃ Facebook ដែលមានឈ្មោះថាបាទឥតយ៉ាបាទធឿនបានរៀបរបអាយនឹងថាជូបខ្លួនឯងហើយករណីបាទក្រមក្មេងស្ទៀវគប់កញ្ចក់បាទរថយន្តតាមផ្លូវបាទកម្មបတ်ហោះជាប់កញ្ចក់តែម្ដងសំឡាងឲ្យมันធ្លុះបើធ្លុះចូលក្នុងมันដឹងជាយ៉ាងណាទេ បងប្អូនដែលជិះកាត់បាត់ដំបងទៅសៀមរាបសូមប្រយ័ត្នផងគ្រោះថ្នាក់ខ្លាំងណាស់នេះខ្ញុំស្មារតីរឹងមាំផងនៅរេរចង្កូតឡានប្រសិនបើនារីនារីវិញអាចអយ៉ាប់ខ្លាំងសង្ឃឹមថានគរបាលស្រុកព្រះណេតព្រះអាចតាមចាប់ជន់ដៃដល់បានផងចុះម្យ៉ាងនេះមិនមែនករណីបាលើកទី1ទេនៅតាមដងផ្លូវហ្នឹងបញ្ជាក់ ពេលថ្ងៃម៉ោង4រសៀលស្រុកព្រះនិតព្រះតែយ៉ាងណាក្រោយបង្ខោះនឹងដាក់ពាក្យបណ្ដឹងរួចមកសមន្តជិកបានខាត់ជូនបង្កកបានហើយកណេន័យដល់ដែរបានឲ្យដឹងទៀតថាកាលពីម្សិលមិញខ្ញុំបានបង្ខោះតេតតទៅនឹងក្រមក្មេយទំនើងមួយក្រមដែលបានបាគប់កំបត្តិចូលមកក្នុងឡានរបស់ខ្ញុំ ហើយពេលនេះសមាតកិច្ចបានធ្វើការខွាត់ខ្លួនជន់បង្កបានហើយខ្ញុំបាននឹងក្រុមគ្រូសាស្ត្រសូមអរគុណចំពោះកងកម្លាំងនគរបាលស្រុកព្រះនិតព្រះដែលបានព្យាយាមបំពេញនតូននីតិប្រឹងប្រែងស្វ័យរកក្រុមក្មេងតំណឹងដែលដេញវាយគ្នាបាទគប់កំបတ်ពេញផ្លែនដែលបំដាលឲ្យគ្រោះថ្នាក់ដល់ពួកខ្ញុំជាអ្នកដំណើរតាមផ្លូវវាលស្រមោច កាត់ពិបត្តិបំបងមកកាន់ខេតសៀមរាបយ៉ាងខ្លាំងសូមអរគុណសូមជូនពរពូពូសមាជិកមានសុខភាពល្អសមរ աջ គ្រប់ភារកិច្ចអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទចាំមុខនេះពួកអានតះបាញ់នេះនេះម៉ែអូវខំចំណាស់នៅតម្រាំតធំធំប៉ណ្ណឹងនិយាយពីថាឃூក្បាលលឹះអាចទៀតអញ្ចឹងនិយាយការពិតបើពួកឯងខ្លាំងអញ្ចឹងណាហើយទៅការពៀទឹកដីណា បាទចូលបំរើប្រទេសជាតិទៅកុំខ្លាំងបានណាអត់ប្រញោចនឹងហើយខ្ញុំនិយាយការពិតទៅបងគមីសម័យឥឡូវមកចំនួនគឺចោលមួយស៊ីតតែម្ដងនិយាយរឿងមួយចំនួនទេខ្ញុំនិយាយតែមួយចំនួនទេនឹងដោយករណីនឹងអញ្ចឹងណាការងារម៉ែអើអត់ជួយទេណាតែដេញវាយគ្នាតាមផ្លូវឲ្យគប់ណាកបាត់គប់អីទៅលឺរថយន្តអ្នកធ្វើដំណើរហ្នឹងនេះនឹងបានគេហៅថាអត់កំណត់មិនខុសទេ នេះអូបាទសរសើបងៗមានសមត្ថកិច្ចមែនតេនបាទដុតដៃដុតជើងណាស់បាទឥឡូវនេះបាទផុសតែមួយថ្ងៃចាប់បានតែម្ដងបាទចាំខ្លัวមើលមើលបាទនៅមុខសញ្ញាណាឥឡូវចេញមកនេះបាទ7នាក់អឺនិយាយពីលើកមុខមាត់គ្រួសារដល់ហើយនេះការងារម៉ែអូវអត់មានជួយធ្វើទេបាទរឿងជាបារនឹងនិយាយពីថាអឺ គាត់តោះហើយបាទពួកគាត់នេះបាទណ៎និយាយឥឡូវហ្នឹងគឺបានសម្រេចហើយនេះបានសម្រេចហើយអាកាងងារល្អៗណាស់មិនឃើញទេបាទរឿងចោលម៉ាស៊ីនហ្នឹងមិនឃើញណាហើយលេីគប់ឡានគេអញ្ចឹងព្រៃមាត់អូយបានទាំងយើងទាំងគេហ្នឹងភ័យយ៉ាងណាកំពុងបើកឡានលឿនអីបាទអាចក្រឡាប់ឡានក្រឡាប់អីទៀតតែនឹងយើងនិយាយការពិតឥឡូវនេះយើងចាំមើលចំណាត់ការបាទទៅលើក្រមក្បែងទំនើងចោលម៉ាស៊ីនបាទទាំង7អ្នកនេះ តាកតំទៅនឹងអត្ថបទព័រមៀនប្រិមត្តក៏មានតែបបប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលាបាទ